ជម្រាបសួរស្វាគមន៍សាជាថ្មីម្ដងទៀតបាទជាមួយនឹង Channel លីលួន 1M របស់ខ្ញុំបាទបាទថ្ងៃនេះខ្ញុំសូមបង្ហាញអំពីរឿងក្អែកនិងសំពោចបាទដំរាឆោតដោយស្រវឹងយួរឡើងបញ្ចូលពាក្យអានជាបត់កាក់កិតតែងដំណើរដំណែងដំណើរបក្សាក្អែកគោកមួយនៅលើចុងរុក្ខាសែនសុខសថាពោពិតឥតមួថ្ងៃមួយមានបក្សីមួយក្បាលចេញហើររកចំណីតាមភូមិគៀនកោះឃើញអ្នកនិគមហាលនំទឹកដោះក្អែកអហើរផ្លោះចុះហោះចឹកបានកាងស្លាប់ហើរស្លៅតម្រង់ត្រង់ទៅលំនៅស្មសានដល់ហើរចុះទុំត្រនំនៃប្រានបែមើលទីឋានដានដែលយត្រាកាលនោះមានសត្វសំពោចមួយធាត់ស្វែងរកភពហៀកដាមកដល់យល់ក្អែកទុំលើរុក្ខាមាត់នំពំប្រាជានំចំណីសំពោចគិតថាអញនឹងចរចាបញ្ចូលបក្សីឲ្យវាហាមាត់ផ្លាត់ធ្លាក់ចំណីជ្រុះមកដល់ដីបានអញវិញរ៉ាគិតហើយទៅពោលពាក្យបញ្ចូលបញ្ជាទៅកាន់ក្អែកថាក្អែកអើយអ្នកក្អែករូបឯងសុភាពពុះដូចជាខាន់កៅមរកតរោមស្លាបស្រស់ស្រិលរលងលងនិលរលើបមាត់ចត់ចង្កេះសំត្រង់ចង្គង់សំបត់វងមុខសំមាត់សំមានលក្ខណារូបអ្នកឧត្តមបើតាមក្បួនខ្ញុំទំនាយទាយថានឹងបានសម្រេចជាស្ដេចបក្សាតែសັບសារាពុំទាន់ប្រកាសបើសិនជាស្រែកវិញខ្ញុំលើសម្រែកសូសំចំស័កខ្ញុំហ៊ានទាយថាទំនាយដូចជាបានជាចម្រော့កំពូលបក្សាក្អែកឡើងអំនួតលើគេសង្គួតសសារអាត្មាចង់ឲ្យគេស្ដាប់សូសាប់រាទើបឈរឡើងហាមាត់ស្រែកចេញខ្ញីឯសំពោចនោះធ្លាក់ពីចំពោះជ្រុះមកដល់ដីសំពោចស្រស់ស្រួលទទួលចំណីហើយប្រែសំដីចំអកបក្សាក្អែកអើយចောင်းក្អែកអ្នកឯងបាយចែកចំណីនេះណាយើងពេញគប់ចិត្តត្បិតអ្នកយល់ថាយើងជាហោរាទួលខាន់ខៅជាហើយចៅក្អែកប្រព្រឹត្តនេះឯងឥតមានមងសៅអ្នកឯងរកទៅមកទៀតណាចៅថ្ងៃនេះតទៅយើងបានពឹងផងថាហើយសំពោចបាយប្រានស្ទុះភ្លោចចូលព្រៃដោយបងកាលកងប៉ងនំក្រំចិត្តកន្លងពុំដឹងទំនងខ្មោចឡងធាក់សានិទានរឿងនេះអញ្ជើញអ្នកប្រាជ្ញចេះត្រេះមើលកិរិយាក្អែកបងចំណីព្រោះក្តីប្រាថ្នាក្នុងបសំសាបាយោសង្គួតនរੂអ្នកណាមានចិត្តប្រាថ្នាចង់ឲ្យគេអួតនឹងដូចក្អែកខ្មៅសត្រូវសង្គួតឆោតឡើងអំនួតបងនំនេះឯងរឿងនិទាននេះគឺចប់ត្រឹមប៉ុណ្្នឹងចប់ត្រឹមតម្រាឆោតព្រោះសរសើរ